បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាន រាជធានីភ្នំពេញកាលពីថ្ងៃទី នឹងត្រូវយកចិត្តទុកដាក់បង្កលក្ខណៈឲ្យបានល្អប្រសើរប្រគិនព្រះសង្ឃជូនពរពុទ្ធបរិស័ទពិធីបុណ្យកឋិនទានស្របតាមប្រពៃណីព្រះពុទ្ធសាសនា ជានិច្ចនៅវិធានការ3កុំដើម្បីការពារក្នុងសេចក្ដីណែនាំដែលបន្តការអនុវត្តវិធានការទាំងនោះដើម្បីរៀបចំពិធីបុណ្យកឋិនទានឲ្យដំណើរការនិងប្រព្រឹត្តទៅស្របតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនា កាត់ផ្ដាច់និងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅទូទាំងប្រទេសជាពិសេសមេរោគបំលែងខ្លួនថ្មីប្រភេទ Delta នឹងដើម្បីឈានឈ្មោះទៅបើកដំណើរការប្រទេសពេញលេញឡើងវិញនាពេលខាងមុខនេះជានេះទៅទៀតមិនត្រូវផ្សព្វផ្សាយកម្មវិធីបុណ្យកឋិនទានដង្ហែតាមដងផ្លូវឬក៏ជុំវិញព្រះវិហារតែគ្រាន់តែវា ប្រកេនត្រៃជីពជាកិច្ចសម្រេចនិមន្តលោករដ្ឋមន្ត្រីបានណែនាំឲ្យសម្ដេចព្រះសង្ឃនាយទាំងពីរគណៈនិងលោកប្រធានមន្ត្រីធម្មការនិងសាសនានៅរាជធានីនិងខេត្តព្រះមេត្តាមេត្តាសហការជាមួយអាជ្ញាធរពាក់ព័ន្ធទាំងអស់អនុវត្តសេចក្ដីណែនាំបន្ថែមនេះឲ្យបានសម្រេច លទ្ធផលល្អប្រសើរស្របតាមប្រពៃណីព្រះពុទ្ធសាសនាដ៏រុងរឿង ខាងបាទក្រសួងបាទមិនអោយបាទជប់ជុំគ្នានៅតាមបាទនឹងដង្ហែបាទតាមជុំវិញព្រះវិហារនោះឡើយបាទគ្រាន់តែប្រគិនទៅតាមនឹងទៅព្រះសង្ឃជាកិច្ចបង្ហាយបន់បាទ បាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា